អូសួស្តីបងប្អូនអតិថិជនទាំងអស់គ្នាមកទៀតហើយ CG200X ឆ្នាំ2012 I'm Sam I'm Sam and Ten លេងឲ្យស្អាតស្អាតតែម្ដងមកមើលបានដឹងមកមើលឲ្យដឹងតែតាក់ចិត្តតែម្ដង012ឡើង Sport 2020រួចជាស្រេចម៉ៃក៏តិចឡានក៏ស្អាត Wow ធានាជូន2ខែលើម៉ាស៊ីនប្រអប់លេខនិងប្រព័ន្ធភ្លើងវ៉ាវ2012មានច្រើនទៀតហ្នឹងមិនមានតែមួយទេណា13 12ហើយនេះ13ហើយនេះ14ហើយនេះ12បាទសូមអរគុណ